អ្នកទាំងអស់គ្នាឃើញក្នុងដៃខ្ញុំនេះស្អីគេអ្ហ៎អ្នកទាំងអស់គ្នាធ្លាប់ឃើញម្ដងទេតើតូនតែតឹមក្រហមក្រហមអានេះជាតឹមជောទេតឹមជောណានេះណាតឹមជောបណ្ដៃខ្ញុំយកតឹមជောនេះខ្ញុំមានហេតុផលរបស់ខ្ញុំដោយសារថ្ងៃនេះខ្ញុំចង់បង្ហាញប្រភេទជាប្រភេទកតឹមពណ៌ក្រហមដូចក្នុងដៃខ្ញុំនេះអញ្ចឹងណាបណ្ដៃជាប្រភេទមែនតែនអញ្ចឹងនេះក្រោយខ្នងខ្ញុំជាប្រភេទដើមកតឹមជាប្រភេទកតឹមបែបពណ៌ក្រហមមកកាមេរ៉ាខោចិត្តតិចមកអ្នកទាំងអស់គ្នាឃើញទេតតឹមនេះក្នុងមួយដើមផ្លែក្នុងមួយម៉ែត្រនេះផ្លែ1 2 3 4 5 6អញ្ចឹងមួយម៉ែត្រនេះផ្លែ6ម៉ែត្រនេះវិញ1 2 3 4 5ម៉ែត្រនេះវិញអ្នកទាំងអស់ឃើញទេផ្លែតូចបំផុតក៏3 2ដែរហើយប្រភេទតតឹមនេះដែរជាប្រភេទតតឹមម្យ៉ាងដែលគេហៅថាជាប្រភេទតតឹមមង្គលណាយើងអត់និយាយថាហុងស៊ុយទេយើងនិយាយថាជាវត្ថុមង្គលវិញដោយសារហុងស៊ុយវាអត់តកតូនជាមួយនឹងតំណាំអីទេតកតូនជាមួយនឹងទឹកភ្លើងខ្យល់វិញណាតែនេះយើងនិយាយពីតំណាំហូបខ្លែអញ្ចឹងខ្ញុំសូមលើកថាហៅវាថាជាដើមមង្គលចោះដោយសារតែប្រភេទតតឹមអស់នេះមិនមែនជាប្រភេទតតឹមធំធំទេជាប្រភេទតតឹមតូចតូចប៉ុន្តែវាមានអត្ថប្រយោជន៍ម្យ៉ាងគឺយើងញ៉ាំបានដូចគ្នាតែគ្រាន់តែថាតតឹមនេះគឺវាមានផ្លែតូចតូចអញ្ចឹងតែវាផ្លែម្ដងច្រើនច្រើនហើយពណ៌របស់វាគឺស្អាតពិសាតណាអញ្ចឹងតតឹមនេះគឺគេដាំនៅតាមផ្ទះវាច្រើនគេដាំយកផលផ្លែជាមួយនឹងផលស្លឹកផលផ្កាអញ្ចឹងយើងមើលឃើញថាអ្នកដែលជួយចិត្តដាំតតឹមបែបមង្គលគេថាវត្ថុមង្គលណាគឺគេប្រើតតឹមបែបនេះហើយតតឹមបែបនេះវាអំណោយផលទៅលើការផ្លែជាមួយនឹងផ្កាអញ្ចឹងជាធម្មតាផ្ទះយើងបើសិនជាអ្នកមានចំណឿហ្នឹងដើមតតឹមជាប្រភេទដើមម្យ៉ាងដែលជួយដេញឧបទ្រពចង្រៃគឺគាត់ប្រើកតឹមបែបនេះហើយអញ្ចឹងពេលរបៀបផ្កាក៏វាផ្កាច្រើនច្រើនពេលរបៀបផ្លែក៏វាផ្លែច្រើនច្រើនដែរទីមួយសុខភាពរបស់វាពេលយើងដាំនៅផ្ទះទៅគឺឃើញផ្លែច្រើនមែនតើផ្លែវាម្ដងម្ដងយកដើមតែទាញភ្នែកហើយបើវាផ្កាក៏ផ្កាច្រើនច្រើនដែរអញ្ចឹងតតឹមតែគេយកផ្កាគឺគេប្រើតតឹមនេះហើយវាលម្អផ្ទះក៏គេប្រើតតឹមបែបនេះដែរអញ្ចឹងថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញប្រភេទដើមតតឹមបែបនេះគឺយើងមាននាំចូលណានៅតតឹមបែបនេះអញ្ចឹងអានេះដោយសារតែវាផ្លែយូរដែរហើយវាអស់ផ្កាអញ្ចឹងនៅពេលដែលរដូវតវាផ្កាវិញណាអ្នកទាំងអស់គ្នាគឺវាការច្រើនច្រើនមែនតើការឡើងយកដើមតែម្ដងការយកដើមអញ្ចឹងគឺផ្កាដេដាស់តែម្ដងបន្ទាប់ពីផ្កាគឺវាផ្លែបែបណាអញ្ចឹងខ្ញុំចាំរងចាំឲ្យវាក្រហមបន្តិចទើបខ្ញុំថតឲ្យអ្នកទាំងអស់គ្នាមើលណាតែតាមពិតពីមុនមកគឺវាផ្កាច្រើនច្រើនមែនតើតែមួយរយៈក្រោយនេះគឺយើងបាញ់ទឹកវាខ្លាំងពេកទៅវាក៏ចាប់ដើមជ្រុះផ្កាអស់វាផ្លែអញ្ចឹងអ្នកទាំងអស់គ្នាដែលមានចំណាប់អារម្មណ៍ទាក់ទងជាមួយនឹងតាមតតឹមមិនថាតតឹមប្រភេទតូចតូចអញ្ចេះតតឹមហុងស៊ុយអញ្ចេះជាមួយនឹងតតឹមផ្លែធំធំឬមួយតំណាំហូបផ្លែផ្សេងផ្សេងអ្នកទាំងអស់គ្នាអាចទាក់ទងបានជាមួយនឹងសួននគររាជ598ដែលមានទីតាំងទាក់ទងជាមួយនឹងទីតាំងអ្នកទាំងអស់គ្នាអាចអេត Telegram មួយមកតាមរយៈលេខ0777668 ឬក៏អាចសួរព័ត៌មានតាមរយៈ Facebook ក៏បានដែរយើងមិនមែនមានតែតតឹមទេយើងមានដើមឈើហូបផ្លែជាច្រើនទៀតតើតូនជាមួយនឹងដើមឈើខ្មែរមានទាំងដើមឈើលម្អមានទាំងផ្កាមានទាំងអីផ្សេងៗច្រើនទៀតដែលទាំងអស់គ្នាអាចធ្វើការតាក់ទងសួរព័ត៌មានបានជាមួយនឹងតម្លៃជាមួយនឹងគុណអត្ថប្រយោជន៍និងរបៀបតាមផ្សេងៗអរគុណក៏ដូចជាជំរាបលា